គណៈកម្មការនីរងចាក់កដេសម្ដេចមំពាក់ខាតារៀននៅតាមបណ្ដោយផ្លូវវែងស្រេងសង្កាត់ចោមចៅខណ្ឌដង្កោអះអាងថាពួកគាត់រងការគំរាមបាញ់សម្ລັບពីសំណាក់តិហ៊ាននៅពេលពួកគាត់ធ្វើកោតកម្មទាមទារឲ្យដកកាយបដិប្រាក់មួយចំនួនពេលធ្វើបាតកម្មកន្លងមកគណៈកម្មការរងចាក់ម្នាក់ឈ្មោះប្រាក់ខេនអាយុ30ឆ្នាំប្រាប់ VOD ថារៀងរាល់ព្រឹកមានតិហ៊ានប្រមាណ70នាក់ប្រដាប់ដោយកំភ្លើងគ្រប់ដៃជិះរថយន្ត5គ្រឿងបានគំរាមបាញ់សម្ລັບគណៈកម្មការប្រហែលពួកគាត់ប្រមាណ500នាក់នៅតែតតាវ៉ាមុខរងចាក់ កញ្ញាបន្តថាដោយសារកម្មកោភ័យខ្លាចពួកគាត់មិនហ៊ានប្រជុំនឹងការគម្រាមនេះទេប៉ុន្តែពួកគាត់នឹងធ្វើការតវ៉ាជារៀងរាល់ថ្ងៃរហូតមានដំណោះស្រាយកញ្ញាអាចនឹងបន្ថែមទៀតថាការទៀមទាននេះមិនមែនជារឿងនយោបាយទេគ្រាន់តែទៀមទានក្នុងនាមជាកម្មកោទៅទៅប្រាក់ឈ្នួលបំណងខ្ញុំខ្ញុំអត់មានទៀមទានអីទេគេវិកលមករយៈខែដូចខ្ញុំមកវិញបងខាងក្រុមហ៊ុនគាត់មានដំណោះស្រាយណាស់មួយឲ្យកម្មកោហ្នឹងទឹកឲ្យ50%ឬក៏70%ក្នុងកម្មកោនឹងធ្វើទៅគេវិកលអត់មានបញ្ហាដូចកែឡាមក ក៏ក្រុមមីងឆ្លាក់ឯកដល់ទៅយោធាមកមកប៉ុនត្រថាប្រតិកម្មជាមិនជាដាប់តែទៅយកចឹងមកវាដូចព្រៃឆាយព្រៃហ្នឹង ប្រធានសហជីពសហភាពកាងារលោកអាត់ធុនមានប្រសាសន៍ថាការកំរាមកំហែងបែងសំឡាប់នេះជាករណីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរទៅលើកម្មករផ្ទុយទៅនឹងប្រទេសប្រកាន់របបលទ្ធិប្រជាធិបតេយ្យលោកថារដ្ឋាភិបាលគួរតែពិចារណាឡើងវិញបញ្ឈប់ជាបន្តនៅការបង្ក្រាបកម្មករដោយកម្លាំងសមត្ថកិច្ចនេះគួរតែរកដំណោះស្រាយដោយសន្តិវិធីលោកថាបើគួរតែឈប់ថាការប្រើការកំរាមកំហែងបែបនេះគឺមានចតចោលដល់អសន្តិវិធីទេ ហើយហេតុនេះឯងក៏មកព្រះនៅក្នុងគណៈកម្មការធ្វើគណៈកម្មការបដកម្មនេះព្រោះគណៈកម្មការស៊ីវិលដៃវីតីគ្នាបរមឬកបស្បាតនៃការរំង ாய் របស់ឯងនៅព្រះនៅទីវាថាប៉ះបអស់ទៅណា អ្នកនាំពាក្យគងរាជបុត្រហັດលើផ្ទៃប្រទេសលោកខេនទីតូមានប្រសាសន៍ថា"ទិហេនទាំងនោះមិនស្ថិតក្រោមសមត្ថកិច្ចរបស់លោកទេគណៈប្រធាននយោបាយកឋានកណ្ដានគរបាលយុតិធធលោកមក់ជីតូថានេះជាទួលនតិរបស់ស្នងការនគរបាលរាជធានីភ្នំពេញលោកជួនសវណ្ណ VOD មិនអាចតាកតងលោកជួនសវណ្ណជុំវិញបញ្ហានេះបានដល់ឡើយទេការបាញ់បង្ក្រាបពីកងតបឆ័ត្រយើង911លើកម្មកការការពីថ្ងៃទី2និងទី3បានបណ្ដាឲ្យកម្មកការយ៉ាងហោចណាស់5អ្នកស្លាប់និងប្រមាណ4 ឯមក្រាបញ្ជាមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានសំដែងការព្រួយបារម្ភចំពោះការប្រើកម្លាំងយោធាហួសហេតុបង្ក្រាបលើកម្មករដែលទាមទារប្រាក់ឈ្នួលនោះហើយទាមទារឲ្យភ្នាក់ងារពាក់ព័ន្ធមានរដ្ឋាភិបាលក្រុមហ៊ុនមន្ទីរពេទ្យរងចាក់និងសហជីពចចារោគដំណោះស្រាយជាបន្តហើយរោគវិធានការទប់ស្កាត់អំពើហិង្សារបៀបនេះកុំឲ្យកើតមានជាថ្មីទៀតខ្ញុំលាយសាមៀន VOD ភ្នំពេញ